ថែមហើយថែមទៀតថែមលុះខ្សែតែម្ដងបាទអញ្ចឹងបងប្អូនណាដើម្បីត្រៀមនៅពិធីបុណ្យអុំទូកខាងមុខនេះគឺការ៉ា Top Auto យើងមានការត្រៀមនៅស្តុករថយន្តជាច្រើនគ្រឿងបាទស្តុកថ្មីក៏ដូចជាស្តុកចាស់គឺយើងមានកាដូបាទថែមជូនដល់បងប្អូនរហូតទៅដល់3មុខបន្ថែមទៀតទៅលើការរៀបចំយ៉ាងទី1យើងថែមទៅលើសាំងមួយពេញបាទសាំងមួយពេញបងបងប្អូនអាចយកជិះទៅស្រុកកំណើតឬក៏ធ្វើដំណើរជិតឆ្ងាយបានបាទទី2គឺយើងថែមទៅលើភេសជ្ជៈមួយឈុតមួយឈុតបងប្អូនអាចប្រើប្រាស់ជាប្រចាំថ្ងៃបានហើយមួយទៀតបាទយើងថែមទៅលើប្រដាប់ចាប់ទូរស័ព្ទបាទមានប្រយោជន៍មែនទែនសម្រាប់បងប្អូនដែលប្រើរថយន្តណាអញ្ចឹងសម្រាប់ការ៉ា Top Auto គឺយើងត្រៀមស្តុករថយន្ត Toyota Vitz ជាច្រើនគ្រឿងបាទចាប់ពីឆ្នាំ2013រហូតដល់2015បាទមានច្រើនពណ៌ច្រើន option សម្រាប់បងប្អូនជ្រើសរើសហើយតម្លៃវិញគឺចាប់ពី9000ជាងរហូតដល់10000ជាងបាទជាមួយការរៀបចំបែបស្តង់ដាយកចិត្តទុកដាក់ពីអ្នកលក់បាទទាំងជាងទាំងអ្នកលក់គឺបាទធ្វើម៉េចឲ្យល្អផ្ដល់ជូនរថយន្តដែលមានគុណភាពហើយបាទតម្លៃល្អទៀតបាទអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានរថយន្តប្រើប្រាស់ជិះទៅស្រុកជិះទៅធ្វើដំណើរកម្សាន្តអីបងប្អូនអាចអញ្ជើញបាន Toyota Vitz គឺជាប្រភេទដែលបាទធន់ស៊ីសាំងតិចនិយាយទៅមានអត្ថប្រយោជន៍ច្រើនមែនទែនបងប្អូនដែលប្រើប្រាស់Toyota Vitz ដឹងអីបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍បាទចង់បានរថយន្តប្រើប្រាស់នៅក្នុងពិធីបុណ្យអុំទូកខាងមុខបងប្អូនតាក់ទងមកឥឡូវនេះបាទយើងនឹងផ្ដល់ព័ត៌មានលម្អិតជូនដល់បងប្អូនបាទអឺបងប្អូនចង់ទិញលុយសុទ្ធក៏បានបងប្អូនចង់បង់រំលោះក៏បានដែរបាទឯកសារងាយងាយបាទប្រឹក្សាជូនបងប្អូនបាទអញ្ចឹងចាប់អារម្មណ៍តាក់ទងមកឥឡូវនេះបាទ។